Toyota ចេញឡានអាកាសនិកអនាគតរូបរាងប្លែកមែនទែននៅក្នុងពិភពរថយន្ត Chicago Autoshow កន្លងទៅក្រុមហ៊ុន Toyota បានដាក់បង្ហាញនូវរថយន្តថ្មីថ្មីរបស់ខ្លួនដូចជា Sequoia, Tundra និងរថយន្តអាកាសនិកនេះ BZ4X ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតគឺជាគម្រូររថយន្តអាកាសនិកបែបអនាគតដែលមានរូបរាងទំនើបប្លែកដោយវាគឺជា model Rambus Toyota Rambler ត្រូវបានបង្ហាញខ្លួនម្ដងរួចមកហើយនៅក្នុងពិព័រណ៍រថយន្តមួយកាលពីឆ្នាំ2019ហើយក្រោយមកទៀតក៏ស្ងាត់ឈឹងរហូតមកដល់ពេលនេះ Toyota បញ្ចេញរូបរាងជាថ្មី វាត្រូវបានបង្កើតឡើងដោយស្ថាប័នស្រាវជ្រាវ TMEC របស់ Toyota ដែលមានមូលដ្ឋាននៅក្នុងប្រទេសជប៉ុន។វាស្លាកសម្រាប់រថយន្តអាកាសនិយអាណาคតនេះគឺដាក់ថាជារថយន្តសាកសម្សម្រាប់គុណដំណ័យនិងជីវភាពរស់នៅរបស់អ្នកបើកបរដែលកើតក្រៅឆ្នាំ1990។នៅកាប៊ីនផ្នែកខាងមុខมันមានកៅអីពីរនោះទេគឺមានតែមួយសម្រាប់អ្នកបើកបរតែប៉ុណ្ណោះហើយវាអាចបង្មូលបានទៀតផង។ចំណាយកៅអីជួរទី២គឺអាចអង្គុយលេង صندوق ខ្លួនបាន។ តែតម្លៃកម្លាំងម៉ាស៊ីនទុំហុសអាគុយនិងលក្ខណៈពិសេសរបស់រថយន្តនេះมัน توان ត្រូវបានបញ្ជាក់លម្អិតនៅឡៅនេះទេ ក្រុមហ៊ុនដឹងថា Toyota គ្រោងបញ្ចេញរថយន្តអាកាសនេះ10 model ក្នុងរយៈពេល5ទៅ6ឆ្នាំក្រោយដែលមានគោលដៅដាក់ឲ្យលក់បាន5ក ட ោតសញ្ញា5លានគ្រឿងត្រឹមឆ្នាំ2030កាលពីចុងឆ្នាំកន្លងទៅ Toyota និង Lexus បានរួមគ្នាធ្វើប្រតិការបង្ហាញគម្រូរថយន្តអាកាសនេះ15 model ដល់ភ្នាក់ងារផ្សាយបំផុតនៅក្នុងពិភពលោកជាប្រភេទ sedan, SUV, pickup, van និង sport